លោកស្រីស៊ូជីជំរុញឲ្យប្រជាជនមីយ៉ាន់ម៉ារួបរមគ្នាតែមិនអំពាវនាវឲ្យសន្តិភាពជាមួយនឹងរបបសឹកឡាយអតីតមេដឹកនាំមីយ៉ាន់ម៉ាលោកស្រីអ៊ុងសានស៊ូជីបានអំពាវនាវឲ្យមានឯកភាពនៅក្នុងចំណោមប្រជាជនរបស់លោកស្រីនេះបើយោងទៅតាមប្រភពដែលដឹងលឺរឿងរ៉ាវរបស់លោកស្រីស៊ូជីបានឲ្យដឹងនឹងបានចុះផ្សាយតាមរយៈទីភ្នាក់ងារសារព័ត៌មានរយទ័រការអំពាវនាវនេះគឺត្រូវបានរកឃើញនៅក្នុងការអធិប្បាយដល់គំររចាប់តាំងពីរដ្ឋប្រហារយោធាកាលពីឆ្នាំមុន ลูกស្រីสุจีកូនស្រីរបស់វរៈបរោះអៃក្រាចមីយ៉ាន់ម៉ាលោកស្រីអ៊ុងសានកំពុងស្ថិតនៅក្នុងការកាត់ទោសដែលត្រូវបានចោទប្រកាន់ពីបទអក្រက်ជាច្រើនរួមទាំងការបំពានច្បាប់សម្ងាត់រដ្ឋនៅអំពើពុករលួយផ្សេងទៀតដែលត្រូវជាប់ពន្ធនាគារជាអតិបរមាលើសពី150ឆ្នាំ តាមរាយការណ៍របស់រយទ័រប្រភពដែលសុំមិនបញ្ចេញឈ្មោះបាននិយាយថាលោកស្រីអ៊ុងសាន់ស៊ូជីបានប្រាជ្ញប្រជាជនឲ្យរួបរวมគ្នានិងធ្វើការសន្តិនិកជាមួយគ្នាដើម្បីទៅមុខអ្នករាល់គ្នាមានទស្សនៈខុសគ្នាការវិភាគសាស្ត្រនិងផ្លាស់ប្ដូរយុបល់ដោយភាពអត់ធ្មត់ ប្រពន្ធមិនបានបជាកលំអិតអំពីមូលហេតុដែលម្ចាស់ជ័យលាភីណូបែលរូបនេះជំរុញឲ្យមានលការរួមរុំគ្នាក៏ប៉ុន្តែបានបញ្ថែមថាវាមិនមែនជាការអំពាវនាវឲ្យមានការសន្តិភាពជាមួយនឹងរបបយោធានូទីប្រពន្ធដដាលបាននិយាយទៀតថាសាលក្រមនឹងត្រូវកំណត់នូវសព្ទាក្រៅពីប័ណ្ណចោតប្រក័នអំពីពុករលួយដោយផ្ដោតលើការចោតប្រក័នថាលោកស្រីបានទទួលសំណូកជាសាច់ប្រាក់និងមាសលោកស្រីសុជីបានបដិសេធនឹងការចោតប្រក័ននោះ maintenance ប្រទេសមីយ៉ាន់ម៉ាបានស្ថិតនៅភាពចលាចលចាប់តាំងពីរដ្ឋប្រហារកាលពី14ខែមុនមកម្លេះទង្វើរបស់យោធានេះបានបងអរិយ្យភាពមួយទសវត្សរ៍នៃគំណានទ្រង់លាធិប្រជាធិបតេយ្យនិងគំណានសេដ្ឋកិច្ច ក្រុមគម្លាំងយុធធិត្រូវបានអង្ការសហប្រជាជាតិក្នុងក្រមសិទ្ធិមនុស្សចោតប្រក annt អំពីអង្គើខុកខៅក៏ប៉ុន្តែពួកគេបានបដិសេធលោកស្រីស៊ូជីត្រូវបានរកឃើញថាមានពីរដ្ឋពីបត់ល្មើសជាច្រើនកាលពីចុងឆ្នាំមុននៅក្នុងការកាត់ទោសដែលបានកាត់ឡើងដោយសងាត់ការកាត់ទោសនេះត្រូវរងការចំអកដោយសហគមន៍អន្តរជាតិថាជាការបោកប្រាស់បច្ចុប្បន្នលោកស្រីត្រូវបានគេឃុំខ្លួននៅកន្លែងសងាត់មួយសេចក្តីថ្លែងការផ្លូវការអំពីការកាត់ក្តីគឺគំរោះណា ហើយមីធីវីពាក់ព័ន្ធតំណែងនៃរបស់លោកស្រីសុជីគឺជាកម្មវត្ថុនៃនិការបបយុទ្ធាបាននិយាយថាលោកស្រីត្រូវបានកាត់ទោសយ៉ាងត្រឹមត្រូវដោយតឡាកាអេក្រិច